ចាសសូមអនុញ្ញាតគោរពជំរាបសួរចំពោះប្រិមិត្តពុកម៉ែបងប្អូនជាទីមេត្រីចាសខណៈពេលនេះដែរសូមងវាយរំពុកម៉ែបងប្អូនមកទទួលជ្រាបនៅព័ត៌មានថ្មីមួយចាសដែលមានចំណងជើងថាប្រទេសឃើញកប៉ាល់ខ្មោចទៅលើឆ្នេរនាំគ្នាទៅមើលចាសឃើញរឿងទាំងនេះស្លុតចិត្តចាសកប៉ាល់អាចកំបាំងមួយបានរសាត់អណ្ដែតមកទៅលើឆ្នេរមួយនៃទីក្រុងអូហ្គាតំបន់អាកិតាភៀកខាងជើងប្រទេសជប៉ុនមន្ត្រីឆ្មាំសមុទ្រជប៉ុននិយាយថាអំឡុងចុះត្រួតពិនិត្យចាស្រាវជ្រាវពួកគេប្រទះឃើញរឿងរ៉ាវដ៏គួរឲ្យភ្ញាក់ផ្អើលនិងសង្វេគពន់ពេកនៅអ្វីដែលបន្សល់ទុកនៅលើកប៉ាល់មិនស្គាល់ប្រភពមួយនេះចារបស់ទាំងនោះគឺសាកសពមនុស្សដល់ទៅ8នាក់ដែលដោករណែលពីពេញកប៉ាល់រហូតមកដល់ពេលនេះប្រភពកប៉ាល់និងសាកសពមិនត្រូវបានគេកំណត់អត្តសញ្ញាណបានឡើយមិនមានឧបករណ៍នេសាទណាមួយដែលត្រូវបានគេរកឃើញទេនៅលើកប៉ាល់ចាងអាតកំបាំងនេះហើយរឿងដែលចម្លែកនោះគឺថាគ្មានកប៉ាល់ណាមួយត្រូវបានគេរាយការណ៍ថាបានបាត់ខ្លួននៅចាបានបាត់ខ្លួននោះទេនៅក្នុងប្រទេសជប៉ុនក្រុមអ្នកវិទ្យាសាស្ត្រកសលវិច័យនិងសមត្ថកិច្ចព្យាយាមស្វែងយល់បន្ថែមអំពីអ្វីដែលត្រូវគេហៅថាជាកប៉ាល់ខ្មោចឬ Ghost Ship មួយនេះមិនមាននរណាម្នាក់នៅមានជីវិតនោះទេពោលគឺមានតែសាកសពតែប៉ុណ្ណោះត្រូវបានគេរកឃើញតែបើយោងតាមមន្ត្រីសមត្ថកិច្ចបានឲ្យដឹងថាកប៉ាល់អាចកំបាំងធុនតូចនេះមានប្រវែង7ម៉ែត្រចាក្នុងនោះមានលេខចំនួន8ខ្ទង់ត្រូវបានគេគូសលើវាវាត្រូវបានគេជឿផងដែរថាកប៉ាល់នេះបានបាត់បង់ការគ្រប់គ្រងបញ្ជាហើយมันអាចកំណត់ទិសថាចាมันអាចកំណត់ទិសដៅថាទៅកន្លែងណាបានដោយសារចង្កូតនិងឧបករណ៍ប្រាប់ទិសចាទិសដៅក៏មិនឃើញជាប់នៅជាមួយកប៉ាល់អញ្ញាធមានការលំបាកក្នុងការកំណត់នៅភេទនិងអាយុជនរងគ្រោះព្រោះតែសាកសពសល់សុទ្ធតែក្រុងឆ្អឹងចាតាមប្រភពសារព័ត៌មានជប៉ុន NHK បានរាយការណ៍ថាកប៉ាល់អាចកំបាំងនេះទំនងរត់សັດអណ្ដែតមកពីឧបទ្វីបកូរ៉េហើយតាមការវិភាគគឺប៉ាងមកពីឆ្នេរភាគខាងកើតប្រទេសកូរ៉េខាងជើងចាក្រុមអ្នកស៊ើបអង្កេតក៏បានរកឃើញកញ្ចប់បារីជាច្រើនដែលគេជឿថាត្រូវបានផលិតនៅប្រទេសកូរ៉េខាងជើងអ្នកជំនាញបានអះអាងថាកប៉ាល់នេះបានដឹកពលករកូរ៉េខាងជើងដែលព្យាយាមរត់គេចចេញពីប្រទេសឬម្យ៉ាងទៀតអាចជាអ្នកនេសាទកូរ៉េខាងជើងដែលបានចេញនេសាទឆ្ងាយឆ្ងាយដើម្បីរកត្រីបានច្រើនចាចឹងតកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមប៉ុណ្ណឹងចាសសូមអរគុណសូមជួយចុច Subscribe និងរូបកណ្ដឹងម្នាក់មួយផងណាចាសដើម្បីទទួលបានព័ត៌មានថ្មីៗបន្តបន្តផងដែរចាសសូមអរគុណសូមគោរពលា